ជំរាបសួរអ្នកទាំងអស់គ្នាហ្នឹងហើយអានេះយើងមកមើលអាងហែលទឹកហ្នឹងហើយអាងហែលទឹកដែលខ្ញុំមើលថាយប់ឡើងនៅកន្លែងស្ថានភាពដែលខ្ញុំធ្វើការហ្នឹងខ្នាតវាវែងធំគួរសមដែរហ្នឹងហើយបដោយវាខ្ទង់ជា20ម៉ែត្រទៅតឹងទៅតឹង6ម៉ែត្រហ្នឹងហើយអាងនេះបើមិន6ក៏6កន្លះហ្នឹងហើយនេះយប់ឡើងទឹកស្អាតគួរឲ្យចង់លេងតែម្ដងហ្នឹងហើយនេះយប់នេះស្មើនេះម៉ោង2:10យប់ហើយហ្នឹងហើយម៉ោង2:10យប់ហើយមានអាងហែលទឹកទាំងអស់មាន2អាងហ្នឹងហើយអានេះជាន់ទី8អ្នកទាំងអស់គ្នាហ្នឹងហើយជាន់ទី8ណានេះមើលទេសភាពតាមខាងខាងនៅកន្លែងខ្ញុំធ្វើការហ្នឹងហើយហើយកន្លែងអាងហែលទឹកមួយទៀតនៅខាងក្រោមហ្នឹងអានោះធំនោះនោះមានຂະຫນាតធំប៉ុន្តែអឺអាងហែលទឹកនៅជាន់ទី1ហ្នឹងទឹកវាអត់សូវស្អាតល្អទេហ្នឹងហើយពីអើយពីព្រោះថាវាមានបញ្ហាទឹកខៀវហ្នឹងហើយខ្ទង់ជា20ថ្ងៃអត់ទាន់បានថ្លាស្អាតល្អសោះហ្នឹងហើយហើយនេះខ្ញុំអឺមកមកឲ្យមកអឺនាំអ្នកនរគ្នាមកដាក់កន្លែងទឹកថ្នាំហ្នឹងហើយឬមួយគេហៅខ្លះគេហៅគីមីក៏បានហ្នឹងហើយឬមួយគេហៅម្សៅធ្វើឲ្យទឹកស្រះហ្នឹងទឹកអាងមួយទឹកហ្នឹងវាកុំឲ្យប៉ះពាល់ដល់ស្បែកអ្នកដែលគេលេងណាអ្នកទាំងអស់គ្នាហ្នឹងហើយឥឡូវយើងមកមើលខាងក្នុងប៉ុន្តែនេះខ្ញុំលាយទឹកហើយនេះហ៎បើម្សៅវាម្សៅម្សៅវាម្សៅសហ្នឹងហើយម្សៅវាដូចម្សៅប៊ីចេងដូចម្សៅអីចឹងនេះទឹកនេះហ្នឹងយើងយកលាយហើយយើងចាក់ហ្នឹងហើយអឺដែលដែលយើងត្រូវដាក់វាមានពីរធឺហ្នឹងហើយទី1អានេះគេហៅ soda add ហ្នឹងហើយ soda add ហើយមួយទៀតមានគេហៅ chlorine ហ្នឹងហើយ chlorine ហ្នឹងសម្រាប់ដាក់ឲ្យទឹកទឹកកន្លែងអាងហែលទឹកហ្នឹងវាថ្លាហើយវាកាត់មេរោគហ្នឹងហើយហ្នឹងហើយកុំឲ្យវាមានជាតិអីកុំឲ្យវាមានស្លែហ្នឹងឡើងតាមជាងឡើងតាមជាងអាងហែលទឹកហ្នឹងហើយវាគេសសអពុលភ្លើងហ្នឹងហើយកុំឲ្យវាមានស្លែឡើងតាមជាងអាងហែលទឹកហ្នឹងហើយហើយបើសិនជាអានេះវិញអត់គឺអត់គឺ chlorine ហ្នឹងទេអានេះវិញ soda add នេះវិញធ្វើដាក់ទៅកុំឲ្យដូចថាស្រះយើងហ្នឹងបើសិនជាវាមានគេហៅកុដហ្នឹងហើយកុដហ្នឹងរបៀបដូចជារបៀបដូចកន្លែងគេហៅស្អីគេកុដហ្នឹងកុដហ្នឹងបើសិនជាកុដវាឡើងកុដហ្នឹងដូចវាទឹកអាស៊ីតណាវាឡើងអាស៊ីតច្រើនហ្នឹងហ្នឹងហើយវាឡើងអាស៊ីតច្រើនហ្នឹងវាធ្វើឲ្យកន្លែងស្រះទឹកហ្នឹងអាងហែលទឹកយើងហ្នឹងវាកាត់ហ្នឹងហើយកាត់ដូចជាពួកអាកន្លែងរងបៀកក្រូហ្នឹងអសសហ្នឹងកបោបៀកបៀកបៀករងក្រូសសហ្នឹងឬមួយវាទៅធ្វើឲ្យកន្លែងឥតក្រូយើងហ្នឹងវាឆាប់ខូចលឿនវាឆាប់បែកលឿនឬមួយពួកកន្លែងកពូលភ្លើងនៅកន្លែងក្នុងអាងទឹកហ្នឹងណាវាធ្វើឲ្យកពូលភ្លើងពួកហ្នឹងវាដូចថាវាគុណភាពវាអត់ប្រើបានយូរអញ្ចឹងហ្នឹងវាទៅកាត់វាទៅអីចឹងណាហ្នឹងហើយវាធ្វើឲ្យប៉ះពាល់ពួកសយោពួកអីហ្នឹងហ្នឹងគេហៅកុដហ្នឹងហើយដល់ពេលយើងដាក់អា soda add ហ្នឹងទៅធ្វើឲ្យអាកុដហ្នឹងកុំឲ្យវាខ្លាំងពេកហ្នឹងហើយវាមានតាំងពិតវាមានຂະຫນាតវាវាស់អ្នកទាំងអស់គ្នាហ្នឹងវាមានຂະຫນាតវាវាស់ហ្នឹងហើយຂະຫນាតវាមានលេខហ្នឹងហើយប៉ុន្តែខ្ញុំអត់បានយកឡើងមកហើយហ្នឹងចាំព្រលឹមឡើងឬមួយស្អែកចាំខ្ញុំយកមកវាស់ហើយចាំខ្ញុំអធិប្បាយឲ្យប្រាប់ម្ដងទៀតហ្នឹងហើយអាការវាស់ទឹកថ្នាំវានឹងវាមាន2 pH និង IC ហ្នឹងហើយ SCCI ហ្នឹងហើយ pH អា pH ហ្នឹងដាក់កន្លែង soda add ហ្នឹងហើយបើ CI ហ្នឹងប្រើនឹងជាមួយ chlorine ហ្នឹងហើយដាក់ឲ្យទឹកថ្លាទឹកស្អាតសម្រាប់សម្រាប់មេរោគហ្នឹងហើយនឹង CI និង pH ហ្នឹងហើយពីមុខហ្នឹងឥឡូវហ្នឹងយើងដាក់ម្សៅគីមីដាក់ឲ្យកន្លែងប៉ាប់ pH វាហ្នឹងហើយដាក់ឲ្យ pH វាកុំឲ្យវាឡើងខ្ពស់ពេកឬមួយកុំឲ្យវាធ្លាក់ចុះពេកហ្នឹងហើយឲ្យវាមាត្រដ្ឋានវា7.2ឬមួយ7.6ហ្នឹងហើយឡើយចាំយើងយកមកចាក់ចូលក្នុងស្រះហ្នឹងនេះតាំងពិតយើងលាយទឹកហើយនេះណាយើងលាយទឹកហើយចាក់ចូលតែម្ដងហ្នឹងហើយធ្ងន់ណាស់ហ្នឹងចាំមួយផ្លែហ្នឹងហើយខ្ញុំចាក់ហើយនេះខ្ញុំចាក់ចូលហើយនេះម្សៅមកវាម្សៅសសវាមិនដែលឡើងនេះណានោះសសទៅដល់នោះហ្នឹងហើយ OK អានេះដាក់ហើយចាំព្រលឹមឡើងចាំខ្ញុំមកវាស់ហើយចាំអធិប្បាយប្រាប់មើលភាសាទៀតហ្នឹងហើយទឹកថ្លាគួរចង់លេងមែនតែនតែម្ដងហ្នឹងទឹកហ្នឹងហើយមិញហ្នឹងលាងថាំងនៅកន្លែងនៅកន្លែងបន្ទប់ ម៉ូទ័របូមទឹកហើយភាសាហ្នឹងហើយ។ OK ជួបគ្នាវីដេអូក្រោយអ្នកនរគ្នាហ្នឹងហើយ។